ចិននឹងដាក់ទណ្ឌកម្មក្រុមហ៊ុនផលិតអាវុធអាមេរិកទាំងឡាយលូអាវុធឲ្យតៃវ៉ាន់ ហើយណាមានក្រុមហ៊ុនយៈផលិតកម្មអាវុធរបស់អាមេរិកចំនួន3ដែលបានលក់អាវុធឲ្យតៃវ៉ាន់បានខ្លាយជាគោលដៅដាក់ទណ្ឌកម្មរបស់ចិននេះទំនងជាអ្វីដែលក្រុងប៉េកាំងបានប្រាជ្ញាហើយថានឹងឲ្យអាមេរិកសងតម្លៃករណីហ៊ានបំពានគោលនយោបាយចិនតែមួយការពីសប្តាហ៍មុនក្រសួងការពារជាតិចិនបានសេចក្តីក្នុងការតម្រូវឲ្យអាមេរិកត្រូវតែឆ្លើយតបចាំបាច់នឹងសមរម្យបំផុតព្រោះអាមេរិកបានលក់អាវុធឲ្យទៅកាន់កោះតៃវ៉ាន់នៅក្នុងតម្ល
ban bình chẹt ngay chan tim mà phê promo tola đừng thá còng phê cang đừng đã toàn cam còng hôn amrit đại châu rùm giang sa cam được nông ca lu ao vật tại ao taiwan nẹn nom pịa rụng nu thai dương mình chấm hờ răng móm bị chang đừng cao tô ca an vót bài ni robot sa rod amrit vận tọa mốc logo tâm lý chạm chmua còng hôn đại chân đừng đã toàn cam lu rùm miền bay thông thông cứ lockheed martin bù ính nâng raytheon lúc bắn to bên chạy thai dưới nâng bắn to trên trầm nạt ca chăm bách nâng nâng ca ca phía đai nạt thập tay nâng bởi dạy xoắn thể sọc chiến. Nẹ nôm bị rút nụ có bàn bằng thai phong đài thá chân nâng bắn to chặt bởi thiên ca chăm bách đâm bởi ca phía thập tay phía chiến nâng phá bởi dạy xoắn thể sọc rộng bỏ bởi tì chân. Ca phía xa bà môn tìm nạc nhì xa hạ bản thập bắt ca xoắn thể sọc ca phía chiến ca rìa lại bằng tựa gốn. Đại trụ tra chùm nuôi dù thi ảm rích đo tới căn bởi tế đợt tế, bằng bởi cả thạc rửa xuống cả bởi tế bằng dù prom lụ nâu bí xíl. Đại miên chùm mô thả AGM-34H chùm đuôn đầm lây mùi poan mùi rơi và rằm bấy liên đô la chỉ cả chạy tòm này cả vị tì nì dùm rồi bỏ chân mục lơ đàn có tài văn. ប្រតិកម្មចំពោះការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកក្រសួងការបរទេសចិនបានអំពាវនាវឲ្យសហរដ្ឋអាមេរិកត្រូវតែលុបចោលជាបន្ទាន់កិច្ចព្រមព្រៀងអាវុធដែលបានស្នើឡើងដោយបន្ថែមថាប្រទេសចិននិងធ្វើការឆ្លើយតបចាំបាច់ស្របតាមការអភិវឌ្ឍនៃស្ថានភាពប៉ុន្តែសហរដ្ឋអាមេរិកមិនឆ្លើយតបទៅកាន់ចិនវិញនោះទេហើយជំវិញគម្រោងដាក់ទណ្ឌកម្មដល់ក្រុមហ៊ុនអាវុធអាមេរិកវិញម្ដងឃើញមានប្រតិកម្មពីសហរដ្ឋអាមេរិកនៅ
ដ្ឋអាមេរិកដែលជាប្រទេសផ្គត់ផ្គង់អាវុធច្រើនសន្ធឹកសន្ធាប់ឲ្យតៃវ៉ាន់ហើយមិនដែលបដិសេធសំណើរបស់តៃវ៉ាន់ម្ដងណានោះទេក្រសួងការបរទេសតៃវ៉ាន់បានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងចំពោះការឆ្លើយតបរបស់ចិនដែលចាត់ទុកថាជាការគំរាមកំហែងពីទីក្រុងប៉េកាំងមកដល់ទណ្ឌកម្មដល់ទឹកក្រមហ៊ុនអាមេរិកអ្នកនាំពាក្យក្រសួងការបរទេសតៃវ៉ាន់បានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាតៃវ៉ាន់បាននឹងកំពុងធ្វើការយ៉ាងស្វិតស្វាញនៅក្នុងគោលដៅដើម្បីរក្សាសន្តិភាពនិងស្ថិរភាពឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់លោកស្រីជូណាអ៊ូបាននិយាយថានៅក្នុងកិច្ចការពារជាតិសម្បីតែតម្រូវការនៃការទិញអាវុធក៏ប្រឈមនឹងការគំរាមកំហែងនិងការបង្ខិតបង្ខំផ្នែកយោធាពីសំណាក់ប្រទេសចិនដែលរដ្ឋាភិបាលរបស់យើងធ្វើរឿងសពយ៉ាងដើម្បីការពារអាយុជីវិតរបស់ពលរដ្ឋយើងមានទំនួលខុសត្រូវក្នុងនាមជារដ្ឋាភិបាលការពារប្រជាជនរបស់ខ្លួនអ្នកស្រីអ៊ូបានបន្តបកស្រាយថាតៃវ៉ាន់នឹងបន្តស្វែងរកការទិញអាវុធការពារជាតិពីសហរដ្ឋអាមេរិកដែលអនុលោមតាមច្បាប់ទំនាក់ទំនងតៃវ៉ាន់និងសហរដ្ឋអាមេរិកក៏ដូចជាការធានាចំនួន6ចំណុចជាគោលការណ៍ណែនាំក្នុងការប្រើប្រាស់អាវុធទីក្រុងវ៉ាស៊ីនតោនចំពោះការដោះស្រាយបញ្ហាដែលតៃវ៉ាន់ប្រឈមលោកស៊ូទុយុនអ្នកស្រាវជ្រាវម្នាក់មកពីវិទ្យាស្ថានស្រាវជ្រាវសម្រាប់កិច្ចការពារជាតិនិងសន្តិសុខនៅមានមូលដ្ឋាននៅក្រុងតៃប៉េបានប្រាប់ CNA កាលពីថ្មីៗនេះថាសារៈសំខាន់នៃកិច្ចព្រមព្រៀងអាវុធចុងក្រោយគឺជាអាវុធដែលបាញ់រយៈចម្ងាយឆ្ងាយមិនដូចអាវុធមុននោះទេយោងតាមគេហទំព័រការពារជាតិបានបង្ហាញថា Slammer ដែលជាមីស៊ីលអាចវាយប្រហារបាន270គីឡូម៉ែត្រហើយប្រព័ន្ធរ៉ុកែត HIMARS អាចហោះរយៈចម្ងាយ300គីឡូម៉ែត្រឆ្ពោះទៅដល់ភាគអាគ្នេយ៍នៃប្រទេសចិនបានយោងតាមអ្នកវិភាគសន្តិសុខម្នាក់ទៀតសម្បត្តិបញ្ចេញឈ្មោះប្រាប់សារព័ត៌មាន CNA ឲ្យដឹងថា HIMARS អាចយកទៅដឹងនៅលើមីនីវិចម្បាំងដើម្បីឲ្យបាញ់គ្រាប់រ៉ុកែតឬក៏មីស៊ីលពីលើសមុទ្របានផងដែរការលូអាវុធរបស់អាមេរិកឡើងបន្ទាប់ពីពិភពលោកមើលឃើញថាចិនបង្កើនសកម្មភាពយោធារបស់ខ្លួននៅជុំវិញកោះតៃវ៉ាន់ដោយជាការធ្វើសម្ពាធគ្រាប់ពិតក៏ដូចជាសម្ពាធនៅម្ដុំសមុទ្រចិនខាងត្បូងនិងការដាក់ពង្រាយមីស៊ីលប្រឈមនឹងឆ្នេររបស់តៃវ៉ាន់តែម្ដងក៏ត្រឹមតែមួយខែដុល្លារយន្តហោះយោធាចំនួនដល់ទៅ19គ្រឿងបានហោះឆ្លងចូលតំបន់កំណត់អត្តសញ្ញាណកាលពីអាកាសរបស់កោះតៃវ៉ាន់ជាង40ដងហើយក៏មាននាវាជាច្រើនឆ្លងកាត់ខ្សែទឹកកណ្ដាលនៃច្រកសមុទ្រតៃវ៉ាន់ផងដែរថ្មីៗនេះបំផុតនៅថ្ងៃទី25ដុល្លារសេចក្តីរាយការណ៍របស់សារព័ត៌មានរដ្ឋតៃវ៉ាន់ផ្សាយជាភាសាអង់គ្លេសថាយន្តហោះប្រឆាំងនាវាមួយទឹកដែលមានឈ្មោះថា Y8 របស់ចិនបានហោះបំពេញដែនអាកាសនៃជ្រុងភាគនិរតីនៃតំបន់ការពារដែនអាកាសរបស់កោះតៃវ៉ាន់ម្ដងទៀតហើយដោយឡែកនៅថ្ងៃទី26ដុល្លារបន្ទាប់គឺដែនទឹករបស់តៃវ៉ាន់រងការរំលោភធ្ងន់ធ្ងរដោយសារតែទូកចិនចំនួនជាង100គ្រឿងបានប្រមូលផ្ដុំគ្នានៅក្នុងដែនទឹករបស់កោះតៃវ៉ាន់នៅជិតម៉ាត់ស៊ូ
ឆ្នាំសមុទ្រតៃវ៉ាន់បានប្រាប់សារព័ត៌មានជាតិតៃវ៉ាន់ថាពួកគេបានមើលឃើញភាពកុលឃ្លានរបស់ចិនដែលការឡោមព័ទ្ធកោះតៃវ៉ាន់តែលោកបានសម្រេចប្រាប់ទៅនាវាចម្បាំងផងដែរថាពួកគេបានចូលក្នុងដែនកំណត់និងបញ្ជាឲ្យនាវាចម្បាំងត្រូវតែចេញមកប្រន្ទប័តការបំបីទូកនេសាទទាំងនោះដែលចាប់ដើមមានវត្តមានចូលដែនទឹកតៃវ៉ាន់នៅព្រឹកព្រលឹមថ្ងៃអាទិត្យ និងចន្លោះកោះណានកានិងចាជៀងឆ្នាំឆ្នេរសមុទ្របានជួយដំណឹងដល់នាវាចម្បាំងតៃវ៉ាន់ហើយនាវាចម្បាំងក៏ប្រមានប្រើកណ្ដងបាញ់ទឹកដើម្បីដេញទូកនេសាទទាំងនោះចេញ RTI រាយការណ៍ថាចាប់តាំងពីដើមឆ្នាំ2019រហូតដល់ចុងខែកញ្ញាឆ្នាំ2020 កោះតៃវ៉ាន់បានរឹបអូសទូកចិនចំនួន 6 គ្រឿងនិងដាក់លក់ដេញថ្លៃនៅក្នុងតម្លៃ 1,49,800 តៃវ៉ាន់គឺស្មើនឹង 5.2 លានដុល្លារសហរដ្ឋអាមេរិក ដោយពីនៃជាប្រាក់ទៅលើក្រុមអ្នកនេសាទទាំងនោះរហូតដល់ទៅ 7 លានដុល្លារតៃវ៉ាន់គឺសរុបទឹកប្រាក់ 245,000 ដុល្លារ គួរឲ្យដឹងថាក្រសួងការពារជាតិតៃវ៉ាន់បានបញ្ចេញកំណត់ត្រារបស់ខ្លួននៅរៀបរាប់ពីការបំពានរបស់ចិនមកកាន់ដែនទឹកនិងដែនអាកាសតៃវ៉ាន់ទាំងស្រុងដូចនេះថានៅថ្ងៃទី 16 កញ្ញា Y8 ចំនួន 2 គ្រឿងបានហោះមកកាន់ភាគនិរតីនៃដែនអាកាសតៃវ៉ាន់ហើយនៅថ្ងៃទី 18 កញ្ញាយន្តហោះចម្បាំងចំនួន 18 គ្រឿងរួមមានយន្តហោះទម្លាក់គ្រាប់បែក1គ្រឿងដែលមានឈ្មោះថា H6 ហើយយន្តហោះទាំង 18 គ្រឿងនោះ មានម៉ាក J10J11 និងយន្តហោះចម្បាំង J16 ចែកចេញជា 5 ក្រុមបានហោះតាមជើងហោះហើរមកកាន់ច្រកសមុទ្រតៃវ៉ាន់នៅភាគពាយ័ព្យនៃកោះតៃវ៉ាន់និងតំបន់មួយចំនួននៃភាគនិរតីក្រសួងការពារជាតិតៃវ៉ាន់ក៏បានរៀបរាប់ទៀតថានៅថ្ងៃបន្ទាប់គឺនៅថ្ងៃទី 19 កញ្ញាមានយន្តហោះចំនួន 19 ដដែលរួមមានយន្តហោះទម្លាក់គ្រាប់បែកក៏បានហោះល្បាតបើកហោះហើរលើផ្លូវចំនួន 6 ផ្សេងគ្នារវាងតំបន់មួយនៅភាគពាយ័ព្យនៃកោះតៃវ៉ាន់និងភាគនិរតីដែលមានយន្តហោះខ្លះបានហោះឆ្លងកាត់តំបន់មេយ៉ាន ការលុកលុយខ្នាតតូចចូលមកក្នុងដែនអាកាសរបស់តៃវ៉ាន់ដោយយន្តហោះចិនមួយលើកទៅដល់3លើកកើតឡើងរយៈពេល 6 ថ្ងៃជាប់គ្នាចាប់ពីថ្ងៃទី 21 រហូតដល់ថ្ងៃទី 29 ខែកញ្ញាចំណែកឯក្នុងខែតុលាគឺចំនួនថ្ងៃដែលដែនអាកាសតៃវ៉ាន់ត្រូវបានរំលោភបំពានដោយចិនគឺមានចំនួន 14 ដងគឺចាប់ពីថ្ងៃទី 1 ដុល្លារ ទី 3 ដុល្លារ 4 ដុល្លារ 6 ដុល្លារ 7 8 9 10 11 ដុល្លារ ថ្ងៃ ទី 15 16 17 18 ដុល្លារ និង ចុងក្រោយ ថ្ងៃ ទី 21 ដុល្លារ ហើយ នៅ ថ្ងៃ ទី 22 ខែ ដុល្លារ យន្តហោះ គ្មាន មនុស្ស បើក របស់ ចិន ក៏ បាន ហោះ ចូល មក កាន់ ភាគ និរតី របស់ ដែន អាកាស តៃវ៉ាន់ ទៀត យន្តហោះ គ្មាន មនុស្ស បើក នោះ ត្រូវ បាន តៃវ៉ាន់ ចាប់ បាន ដោយ ប្រព័ន្ធ ការពារ មីស៊ី រ៉ាដា ទីក្រុងប៉េកាំងតែងតែចាត់ទុកថាកោះតៃវ៉ាន់គឺជាផ្នែកមួយដែលមិនអាចបំបែកចេញពីទឹកដីរបស់ខ្លួនហើយបានស្នើឲ្យប្រទេសជាមិត្តទាំងឡាយត្រូវប្រកាន់ខ្ជាប់នូវគោលនយោបាយចិនតែមួយស្របពេលដែលទីក្រុងវ៉ាស៊ីនតោនមិនបានទទួលស្គាល់ជាផ្លូវការនូវកោះតៃវ៉ាន់ជារដ្ឋឯករាជ្យមួយព្រោះតែប្រកាន់ខ្ជាប់នូវគោលនយោបាយចិនតែមួយនេះប៉ុន្តែប្រទេសមហាអំណាចមួយនេះបានគ្រប់គ្រងតៃវ៉ាន់ក្រៅផ្លូវការស្ដែងឡ
ម្ពាធយោធាប្រឆាំងនឹងកោះតៃវ៉ាន់ហើយតែងតែសារល្បងស្វែងរកចម្លើយម្ដងជាពីរដងពីសហរដ្ឋអាមេរិកថាតើសហរដ្ឋអាមេរិកនឹងធ្វើអន្តរាគមន៍ទេប្រសិនបើកោះតៃវ៉ាន់នឹងប្រឈមនឹងការលុកលុយពីសំណាក់ចិនពេកាំងទោះបីជាសហរដ្ឋអាមេរិកបានផ្ដល់សញ្ញាគាំទ្រយ៉ាងពេញទំហឹងលើកោះតៃវ៉ាន់ក៏ដោយក្តីក៏ពិនិត្យមើលឃើញថាលក្ខណៈប្រវត្តិសាស្ត្ររបស់អាមេរិកមួយចំនួនបានបង្ហាញថាសាធារណជនសហរដ្ឋអាមេរិកមិនពេញចិត្តឲ្យយកប្រយោជន៍អាមេរិកទៅកំចាយចោលនៅក្នុងសង្គ្រាមឬសមរភូមិណាមួយនោះទេប៉ុន្តែអ្វីអ្វីគ្រប់យ៉ាងហាក់មានការផ្លាស់ប្ដូរព្រោះបើតាមការស្ទង់មតិប្រចាំឆ្នាំធ្វើឡើងដោយក្រុមប្រឹក្សាឈីកាហ្គោស្ដីពីកិច្ចការពិភពលោកបានបង្ហាញថាមានចំនួនជនជាតិអាមេរិករហូតដល់ទៅ 41% គាំទ្រឲ្យអាមេរិកចូលខ្លួនការពារកោះតៃវ៉ាន់ត្បិតថាកម្រិតប៉ុណ្ណេះមិនខ្ពស់ក៏ដោយក្តីតែវាខ្ពស់ឆ្ងាយពីការស្ទង់មតិរបៀបនេះនៅក្នុងឆ្នាំ1982ការស្ទង់មតិដែលមានឈ្មោះហៅកាត់ថា CCS បានបង្ហាញពីទស្សនៈមហាជនអាមេរិកកំពុងតែផ្លាស់ប្ដូរក្រោយពីមានការយល់ដឹងបន្ថែមអំពីស្ថានភាពវិវត្តចុងក្រោយនៅឈូងសមុទ្រតៃវ៉ាន់ជាពិសេសទៅទៀតនោះអ្នកដែលយល់ដឹងច្រើនហើយនឹងមានការចង់ឲ្យការពីកោះតៃវ៉ាន់ខ្ពស់គឺជាជនជាតិសហរដ្ឋអាមេរិកក្នុងវ័យចំណាស់លើពី67ឆ្នាំឡើងទៅតែកម្រិតនៃការគ្រប់គ្រងដែលយកប្រយោជន៍សហរដ្ឋអាមេរិកទៅការពីកោះតៃវ៉ាន់មានតិចតួចណាស់សម្រាប់យុវជនការស្ទង់មតិនោះក៏បង្ហាញផងដែរថា 50% នៃជនជាតិអាមេរិកដែលជាយុវជនគិតថាតៃវ៉ាន់ប្រកាសជាមានសង្គ្រាមជាមួយនឹងប្រទេសចិនហើយនៅក្នុងចំណោម 50% នោះគឺ 15% ជឿជាក់ 100% តែម្ដងការស្ទង់មតិដែលមានក្រុមគោលដៅពិសេសជាអ្នកជំនាញសិទ្ធិមនុស្សដាច់ដឡៃវិញបានយល់ឃើញថាការការពារកោះតៃវ៉ាន់ពីសំណាក់សហរដ្ឋអាមេរិកគឺគួរតែជារឿងអាទិភាពនិងដើម្បីសុវត្ថិភាពខ្ពស់បំផុតសម្រាប់ប្រទេសមួយនេះនិងតំបន់អាស៊ីពីការយាយីពីសំណាក់ចិនមកលើដែនកោះដែលជាប្រទេសជាគំរូប្រជាធិបតេយ្យ
ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info